្ងៃហ្នឹងនេះគេទៅទិញសាច់មន់យកមកញ៉ាំព្រោះអីនៅផ្ទះខ្ញុំគឺអត់បានធ្វើម្ហូបត្រៀមសម្រាប់គាត់ទេហើយក៏គាត់ទៅទិញសាច់មន់ព្រោះគាត់ឃ្លានតែសាច់មន់ហ្នឹងហើយប្តីខ្ញុំក៏គាត់ចង់ញ៉ាំដែរតែខ្ញុំអត់ដឹងថាប្រហែលអ្នកហ្នឹងគេទៅទិញសាច់មន់ហ្នឹងខ្ញុំស្ងោពងឲ្យប្តីខ្ញុំឡាំ6គ្រាប់ចាប្តីខ្ញុំគាត់ជួយចិត្តញ៉ាំពងមន់ស្ងោជាមួយនឹងទឹកត្រីហ៎ចាតើស្អីវហើយនេះសង្សារគេទិញមកហើយខ្ញុំឃើញមានបងស្រីប្រិយខ្ញុំផុសវីដេអូរៀលខ្លីៗពីបងស្រីថាសង្សារនេះគេលាក់គេថាសំណាងអីចឹងបានមហូបហ្វ្រីញ៉ាំចឹងណាគឺអត់ទេបងប្អូនចាសង្សារនេះគេមួយនេះគឺគាត់អត់ដូចពីមុនអ្នកដូចសង្សារមុនទេគឺគាត់ទៅទិញមហូបគឺគាត់អ្នកចេញលុយចឹងណាបងប្អូនលុយអីគាត់មានការងារធ្វើគាត់រកលុយបានដែរអញ្ចឹងហើយគឺគាត់អត់ខ្លាចនៅក្នុងការទិញមានតែខ្ញុំទេអ្នកញ៉ាំហ្វ្រីមហូបគាត់នេះមហូបហ្នឹងគឺសង្សារគាត់អ្នកចេញលុយចឹងនិយាយទៅភាកច្រើនបងប្អូនឲ្យតែពេលទិញមហូបទិញអីខាងក្រៅញ៉ាំណាសង្សារនេះគីនឹងឯងគឺគាត់អ្នកចេញលុយបងប្អូនចាព្រោះអីតែបើថាទៅញ៉ាំនៅហាងនោះអីអូខេអានឹងខាងយើងតែបើថាកពិកកពុកបែបចឹងចឹងអីគឺសង្សារនេះគីអ្នកទិញចឹងណាហើយសាច់មន់ទាំងអស់ហ្នឹងគឺទិញអស់50ដុល្លារជាងចឹងទៅចាហើយសាច់មន់ហ្នឹងនិយាយទៅវាឆ្ងាញ់បងប្អូនប៉ុន្តែអំបិលនេះអំបិលឡើងអូយមិនចាប់មែនបងប្អូនទេចាប្រៃក៏ប្រៃជូរក៏ជូរអំបិលគេហ្នឹងមិននិយាយទេពិបាកញ៉ាំណាស់ខ្ញុំញ៉ាំអស់តែម្ដងមួយកូតបើសង្សារនេះគីគាត់ជួយចិត្តញ៉ាំមើលតែមាត់គាត់ញ៉ាំក៏ដឹងដែរបងប្អូនអើយឆ្ងាញ់គាត់ញ៉ាំស្អីក៏ឆ្ងាញ់ដែរហើយញ៉ាំអត់ចេះរើសទេញ៉ាំគ្រប់តែមុខតែម្ដងមិនថាម្ហូបខ្មៅក៏គាត់ញ៉ាំមិនថាម្ហូបអាស៊ីក៏គាត់ញ៉ាំម្ហូបអាកាំងក៏គាត់ញ៉ាំដែរអញ្ចឹងហើយបានមានគាត់ឡើងដៀងដៀងបងប្អូនឃើញនឹងក្រៅអូឡើងមានឡើងដៀងធំមែនតែនហ្មងណាហើយនេះមកចំណែកខ្ញុំនេះញ៉ាំម្ដងមុននឹងញ៉ាំដូចរឿងទឹកមុខឬរឿងធំយ៉ាប់ព្រោះឲ្យវាប្រៃពេកបងប្អូនប្រៃក៏ប្រៃអាជូក៏ជូហើយចាំមើលទឹកមុខខ្ញុំឲ្យចាតាពីម៉ាត់មកគឺថាជូពេញមាត់តែម្ដងបងប្អូនអាយើងអ្នកតែងន់ញ៉ាំជូហើយដល់ពេលមកញ៉ាំអាសាច់មន់អំបិលវានឹងជូទៀតអើយប្របាក់លេបណាបងប្អូនហើយវាស្វិតបើកាន់មុនតែមកវាស្រួយវាអីអញ្ចឹងប្រហែលជាលីគីគាត់ទៅតែងឆ្ងាយពេកយកដល់ពេលហើយវារៀងគេថាវារៀងស្វាត់ផងវារឿងតុនផងវាអត់សូវស្រួយពេលញ៉ាំបដាគឺថាបោះអំបិលចេញបដាវាប្រៃពេកហើយបើប្តីខ្ញុំក៏គាត់ចូលចិត្តញ៉ាំដែរសាច់មន់ហ្នឹងតែបើខ្ញុំចូលចិត្តប្រឡាក់ញ៉ាំខ្លួនឯងភីច្រើនខ្ញុំចូលចិត្តញ៉ាំធ្វើខ្លួនឯងញ៉ាំចឹងតែហ្នឹងខ្ញុំសូវប៉ុនទេបងប្អូនអ្នកដែលគាត់ចូលចិត្តញ៉ាំច្រើនច្រើនអីអាចសាកបានជាមួយនឹងកាហ្វេខាឡាលីលីហើយសូមបញ្ជាក់វីដេអូខ្ញុំនេះគឺវីដេអូចាស់ពេលដែលខ្ញុំអត់តំទំងន់ណាបងប្អូនគឺខ្ញុំញ៉ាំជារៀងរាល់ថ្ងៃពេលដែលខ្ញុំអត់មានតំងន់ណាតែឡូវពេលតំងន់គឺខ្ញុំចាខ្ញុំឈប់ហើយឈប់ញ៉ាំកាហ្វេសម្រក់អញ្ចឹងណាព្រោះអីសម្រាប់កាហ្វេសម្រក់អ្នកតំងន់ញ៉ាំអត់បានទេប៉ុន្តែអ្នកដែលគាត់ចង់សម្រក់កលោចាអ្នកអត់តំងន់ណាចាគឺអាចប្រើប្រាស់បានរួមមួយក៏ចង់បានជាមួយនឹងវីយ៉ាងស្រីនីនិងហេងវិសាលចាមានស្តុកគ្រប់លេខតែម្ដងចាប្រអប់ cushion គាត់ក៏មានដែរណាបងប្អូនពេលផាត់ឲ្យមុខស្អាតបែបអញ្ចឹងតែម្ដងបែប natural ធម្មជាតិណាឬមួយក៏បងចង់បានជាមួយនឹង mask lacomo ចា mask stem cell lacomo បិទឲ្យជួយស្បែកមុខភ្លឺថ្លាកាត់បន្ថយស្នាមចំអាចរយស្បែកមុខយើងនេះថាកាត់បន្ថយកោររោមរីកធំធំជាដើម